សាសកម្ពុជាជាង 1,500 នាក់ទទួលអាហារូបករណ៍ពីអាមេរិកមន្ត្រីផ្នែកកិច្ចការសាធារណៈរបស់ស្ថានទូតអាមេរិកនៅភ្នំពេញបានជួបប្រាអាស្រ័យជាមួយគ្រូនិងសិស្សដែលសិស្សនៅក្នុងកម្មវិធីអាហារូបករណ៍ខ្នាតតូចផ្នែកភាសាអង់គ្លេសរបស់ស្ថានទូតនៅខេត្តកំពតក្នុងឱកាសនោះមន្ត្រីទូតបញ្ជាក់ថាសិស្សកម្ពុជាជាង 1,500 នាក់ទទួលអាហារូបករណ៍ពីអាមេរិកស្ថានទូតអាមេរិកតាំងពីកម្មវិធីនេះចាប់ផ្ដើមឡើងនៅឆ្នាំ2004មានសិស្សកម្ពុជាចំនួន 1,500 នាក់បានទទួលអាហារូបករណ៍សិក្សាក្នុងកម្មវិធីនេះធ្វើឲ្យសិស្សបានដឹងអំពីវប្បធម៌និងគុណតម្លៃអាមេរិកលើកកម្ពស់សក្តានុពលរបស់គេក្នុងការចូលរួមការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមកម្ពុជាហើយបង្កើតឱកាសរបស់គេក្នុងការបានចូលរួមក្នុងកម្មវិធីផ្លាស់ប្ដូរនានានិងកម្មវិធីសិក្សាក្នុងសហរដ្ឋអាមេរិកនាងខ្ញុំវលៈកម្ពុជាសន្តិភាពនាំមកជូនលោកអ្នកដែរក្រុមហ៊ុន OS Rival Marketing Cambodia សម្ភ័រសុខភាពឧត្តមភាពធីមវ៉ាមិក3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ Karat Perfume Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់ទឹកខ្លាឈើសុខភាពហូឈីជួយមើលថែសុខភាពលោកអ្នក